ជបတ်សោមលំរំកាយគរបជំរាបសួរលោកលុកស្រីអ្នកកញ្ញាប្រិមិតក៏ដូចជាពុកម៉ាយបងប្អូនទាំងអស់ជាទីគោរពរាប់អានពេលនេះខ្ញុំបាទសោមលើកយកព័ត៌មានថ្មីមួយមកជំរាបជូនប្រិមិតបងជ្រាបដែលពាក់ព័ន្ធទៅនឹងភាពលេចធ្លោរបស់តារាសម្ដែងរបស់យើងមួយរូបបាទគឺនាងហិនច័ន្ទនិរតតែម្ដងគឺថានាងមានភាពលេចធ្លោខ្លាំងមែនទែនប្រិមិតទោះបីវ័យរបស់នាងចੰតតែទៅមុខក៏ដោយ ដើម្បីជ្រាបកាន់តែច្បាស់សូមគ្រប់ជញ្ជ្រុំប្រិមត្តតាមដានស្ដាប់និងទស្សនាដូចតទៅប្រិមត្តជាទីមេត្រីកាលពីពេលថ្មីថ្មីនេះនាងហិនច័ន្ទនិរតបានបង្ហោះរូបភាពជាច្រើនច្រឡឹកនៅលើបណ្ដាញសង្គម Instagram របស់នាងបាទដោយផ្ទល់តែម្ដងដោយគេសង្កេតឃើញថាការតុបតែងខ្លួនរបស់នាងមើលទៅសមញ្ញទេក៏ប៉ុន្តែបាទពិតជាមានភាពតាក់តែងយ៉ាងខ្លាំងបំផុតបាទហើយបូករួមជាមួយនឹងការតុបតែងខ្លួនសម្លៀកបំពាក់ អឺក៏ដូចជាបន្តាផងដែរនោះគឺថាឃើញពិតជាលេចធ្លោមែនទែនបាទនៅក្នុងរូបសម្រស់ដល់ស្រស់ស្អាតរបស់នាងថែមមួយកម្រិតទៀតប្រិមិត្តបាទប្រិមិត្តជាទីមិត្តរយ៉ាងណាមិញមួយឈុតដែលនាងបានបង្ហាញនេះបាទបានធ្វើឲ្យប្រិមិត្តជាច្រើនមានការកោតសរសើរមិនដាច់ពីមាត់ទេនៅក្នុងរូបសម្រស់របស់នាងបាទគឺថាស្រស់ស្អាតមែនទែនបាទជ obat សូមបញ្ជាក់ផងដែរថា ន <tay> ាងហិនច័ន្ទនិរតបាទប្រិមិត្តបានជ្រាបស្គាល់គ្រប់ប្រភេទអស់ហើយគឺនាងគឺជាពិធីការិនីមួយរូបហើយក៏ជាតារាសម្ដែងស្រីផងដែរបាទដែលកំពុងតែមានប្រជាប្រិយភាពយ៉ាងខ្លាំងនៅពេលបច្ចុប្បន្នហើយមិនត្រឹមតែប៉ុណ្ណោះទេរូបសម្រស់របស់នាងក៏ស្រស់ស្អាតបាទគួរឲ្យចាប់អារម្មណ៍ផងដែរបាទ យ៉ាងណាមិញការតែងខ្លួនរបស់នាងបង្ហាញពីភាពលេចធ្លោណាស់បាទមួយរយៈពេលនេះបាទគឺថាការតុបតែងខ្លួននឹងពិសេសបំផុតតែម្ដងបាទគឺនាងតែងតែធ្វើឲ្យមហាជនរបស់យើងមានការចាប់អារម្មណ៍យ៉ាងខ្លាំងបាទនៅក្នុងលក្ខណៈភាពនិងការស្លៀកពាក់បាទដោយឃើញថាមើលតើពិតជាមានភាពតិក តែវិញនឹងរូបសម្រស់ដ៏ស្រស់ស្អាតរបស់នាងព្រមទាំងពាក្យថាស្អាតសោះខ្ចីនឹងរូបរាងទូចស្ដាងក្រលឹងនោះគឺថាមានភាពទាក់ទាញមែនទែនប្រិមឹកបាទ គឺជាព័ត៌មានមួយដែលបង្ហាញអំពីភាពលេចធ្លោរបស់តារាសម្ដែងស្រីរបស់យើងក៏ដូចជាពិធីការនីផងដែរគឺនាងហិនច័ន្ទនិរតតែម្ដងគឺថាមានភាពស្រស់ស្អាតណាស់បាទតាមលក្ខណៈគេហៅថាអប្សរាលក្ខណៈនារីខ្មែរប្រិមត្តបាទគឺស្រស់ស្អាតតាមបែបគឺថា អរគុណបាទມືយូកាន់តែស្រស់តែម្ដងបាទហើយខ្ញុំបាទសូមជូនពរឲ្យនាងហិនចានិរដ្ឋបាទមានរូបសម្ប្រស់កាន់តែស្រស់ស្អាតបន្ថែមទៀតហើយមានសុខភាពមមួនសុខសบายរហូតដើម្បីបម្រើនៅក្នុងវិ th ័យសិល្បៈមួយនេះឲ្យបានយូរអង្វែងបំរើមហាជនរបស់យើងបាទខ្ញុំបាទសូមអរគុណផងដែរដល់ប្រិមិត្តដែលខំតាមដានទេសនានិងស្តាប់តាំងពីដើមរហូតដល់ចប់បាទនៅរាល់កំហុសឆ្គងរបស់ខ្ញុំបាទដែលកើតមានដោយចេតនាក៏សូមប្រិមិត្តមេត្តាខន្តីពិទោស ទៅរួមជាមួយតែច្បល់ខ្ញុំបាទទទួលយកដោយក្តីរីករាយបាទកុំភ្លេចជួយចុច subscribe សញ្ញារូបបង្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗពីខ្ញុំបាទជារៀងរាល់ថ្ងៃបាទកុំភ្លេចចូលរួមគ្របច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទហើយសូមឆ្ល ্লাই ថាទេចំពោះគឹងញៀនសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា